Pinny, Washington DC, Sahara Americ, Chia Propop Sai, Vichu, CMN, Bandan Sai for the Min, Campuchia, Sai, Chia Khmer Pisa, Chia Patom, Khnum Nesarim, Kanya, Pangapir, Nesre Muntum, Nung Sakare, the Bahanjung Khnum Rotate, Som Sakum, Lunet Ning, Vinas Dapton, Oh, Chia Timitre, Kaini, Ku Chia Tai Chan, Timopi Boon, Kai Mesa, Krusa Karat, Pipot, Dapunter, Dieter Nung Thai, Dap Beirut, Thai Kao, Kai Chai, Namroka, Nutasa, Putasa Karat, Pipon, Ramroy Hoksup. ជំរាបសួរអស់លោកអ្នកនាងម្នាក់ស្ដាប់បណ្ដាញខេត្តព័ត៌មានកម្ពុជាស៊ីមិនជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍ជំរាបជូនដល់អ្នកខ្ញុំបញ្ញាភិរិយកិច្ចចាប់ពីថ្ងៃទី16ខែមេសារហូតដល់ថ្ងៃទី20ខែមេសានេះមានមេតការឹងដោយតទៅនេះកម្ពុជាជំពាក់បំណុលប្រទេសជិតខាងខ្លួនទូបីជាសន្ទុះសេដ្ឋកិច្ចកើនឡើងយ៉ាងណាក៏ដោយ លោកហ៊ុនសែនសរសើរប្រព័ន្ធអប់រំកម្ពុជាថាទាញបានជនបរទេសមកយកបរិញ្ញាបត្រលោកថាតលោកចាញ់ឆ្នោតនោះនឹងមានសង្គ្រាមលោកហ៊ុនសែនរិះគន់អាមេរិកករណីវាប្រហារកងទ័ពប្រទេសស៊ីរីលោកហ៊ុនសែនថាកម្ពុជាមិនជម្លៀសពលករកម្ពុជានៅកូរ៉េខាងត្បូងទេទោះបីជាខណៈនេះស្ថានភាពយោធាកំពុងតានតឹងគណៈបកសង្គ្រោះជាតិយល់ព្រមតាមក្រសួងមហាផ្ទៃឬក្បាលម៉ាស៊ីនដឹកនាំថ្មីម្ដងទៀត តឡាការិទ្ធនីបំពេញក៏ហៅលោកស្រីមូសុខហ៊ូតំណាងរាជឡងរីនិងនាយករងវិសុអាស៊ីសេរីឡើងតឡាការលោកកឹមសុខាថាគ្មានស្គ្រីមណាកើតឡើងទេមកគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតនៅព្រឹកថ្ងៃច័ន្ទនេះដែរយើងខ្ញុំនឹងមានស្ដីរាយការណ៍នឹងបទវិភាគសំខាន់ៗ៣ទៀតជាមួយថ្មីស្ដីអំពីបំភៃ៣ឆ្នាំកម្ពុជាជំពាក់បំណុលបរទេសសរុបជាង៨ពាន់បីរយលានដុល្លារស្ថិតនៅក្រោមការគ្រប់គ្រងរបស់ហ៊ុនសែនតែម្នាក់នៅ
ទី2បញ្ហានេះទី2ផ្ដោតអំពីអត្តន័យវិជ្ជមាននៃការផ្លាស់ប្ដូរតាមការបោះឆ្នោតបែបប្រតិភូជាធិបតេយ្យនិងតាមរដ្ឋធម្មនុញ្ញកម្ពុជាតើមាននៃផ្ទុយនឹងសម្ដីគម្រាមរបស់ហ៊ុនសែននៅមិនខ្លះលោកអនុមិនបិទសេចក្ដីសព្វានវិធិរំលឹកពុស្ដាទី3ស្ដីអំពីថាអ្នកនយោបាយថៃដោះស្រាយបញ្ហាវិបត្តិនយោបាយថៃគឺមិនដែលទៅពឹងបរទេសឲ្យមកបំផ្លាញគូបដិបត្តិដែលជាជនជាតិថៃដូចគ្នានោះទេ តាមចំណែកខ្លាំងរបស់ថៃមានអ្វីខ្លះដែលអាចបញ្ជាប្រទេសថៃពីអាណានិគមនិយមបរទេសគ្រប់ប្រភេទប្រដៅជាគុណបណ្ឌិតហុកសវណ្ណបំភ្លឺរំលឹកលំអិតយើងខ្ញុំសូមអធិស្ឋានផងដែរនៅថ្ងៃច័ន្ទនេះយើងខ្ញុំពំបានផ្សាយជូននៅនេតិសញ្ញើអំពីបេសកកម្មនៃក្រមមេធាវីរបស់លោកម៉ាតាំស្ក្លាទេពីប្រទះថ្ងៃនេះយើងខ្ញុំសូមផ្ដោតច្រើនលើបទវិភាកនៃប្រធានបទទាំង3អំបញ្ញមិញ ដូច្នេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រីលោកអ្នកនាងមិនដែលស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាជម្រាបជូនដល់អ្នកខ្ញុំបញ្ញាភិរិយកិច្ចចាប់ពីថ្ងៃទី16ខែមេសារហូតដល់ថ្ងៃទី20ខែមេសានេះមានដូចតទៅនេះនៅរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះ សេដ្ឋកិច្ចប្រទេសកម្បូជាហាក់ឡើងជាង7%ដែលជាសញ្ញាដែលបញ្ជាក់ថាសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនតែស្របពេលនេះកម្ពុជាខ្ចីលុយបរទេសកើនឡើងជាង80ពាន់លានដុល្លារក្នុងប្រទេសជិតខាងក៏កម្បូជាខ្ចីបុលគេដែរនេះបើយោងតាមរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលចេញផ្សាយកាលពីថ្ងៃច័ន្ទ តាមប្រភពនេះបំណុល8.3រយលានដុល្លារដែលកាត់ចាប់ពីឆ្នាំ1996ដល់ឆ្នាំ2006កន្លងទៅនេះប្រទេសជិតខាងនៃកម្ពុជាខ្ចីនោះគឺមានប្រទេសថៃ86.6លានដុល្លារប្រទេសវៀតណាម41.5លានដុល្លារនិងប្រទេសជិត8លានដុល្លារពីប្រទេសម៉ាឡេស៊ីដែលឡែកកម្ចីពីប្រទេសចិនគឺមានដល់ទៅ3.6រយលានដុល្លារជាមួយគ្នានេះរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមូលនិធិរូបិយប័ណ្ណវត្ថុអន្តរជាតិប្រទេសកម្ពុជាម្នាក់ៗជំពាក់បំណុល330ដុល
ជាតិតូចមួយចម្រាក់បំណុលប្រទេសច្រើនបែបនេះថាតើជួបការលំបាកអ្វីខ្លះបើធនធានធម្មជាតិក៏ត្រូវបានបំផ្លាញទៅទឹកខ្មែរសល់ហើយនោះ ដកមេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបាត់ពូជសាសន៍ លោកហ៊ុនសែនសរសើរប្រព័ន្ធអប់រំនៅកម្ពុជាថាទាញបានជនបរទេសមកយកបរិញ្ញាបត្រលើកនយោបាយរំត្រូវហ៊ុនសែនបានបង្ហាញមោទនភាពដែលកម្ពុជាបានទាក់ទាញជនបរទេសជាច្រើនមកបន្តការសិក្សាថ្នាក់សាកលវិទ្យាល័យហើយជនបរទេសទាំងនោះត្រូវបានទទួលសញ្ញាបត្រអនុបណ្ឌិតនិងបណ្ឌិតទៀតផងដែលលោកថាខុសពីអ្នកនយោបាយបកប្រឆាំងម្នាក់ប្រមាថការអប់រំនៅកម្ពុជា
លោកនាយករដ្ឋមន្ត្រីមានប្រសាសន៍មួយនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបកាលពីថ្ងៃប្រហ័សទី20មេសាក្រុមអាកានុលោកបានប្រាប់អំពីជំនឿនៃប្រទេសមួយចំនួនដែលមកទទួលសញ្ញាបត្រពីក្រសួងអប់រំនៃព្រះរាជាណាចក្រកម្ពុជាដែលលោកថាគឺជាមោទនភាពចំពោះប្រទេសកម្ពុជានិងការអប់រំនៅកម្ពុជាដែលជនបរទេសមកទទួលចំណេះដឹងលោកថាមានទាំងជនជាតិអាមេរិកនិងជនផងដែរក្នុងរយៈពេលចុងក្រោយនេះ
ជាពិសេសនៅអឺរ៉ុបនៅអាមេរិកក្នុងនោះទាំងកងរបស់លោកហ៊ុនសែនផងដែរនិងកងឧបនាយករដ្ឋមន្ត្រីជាច្រើនរូបទៀត លោកមេឃុំអាយ៉ងដាក់ចំនួនថ្មីវិញម្ដងនៅមេឃុំបំរើខ្មែរ លោកនាយករដ្ឋមន្ត្រីរូបនេះដដែលបានលើកឡើងត្រង់ៗតាមម្ដងអំពីការផ្លាស់ប្ដូរនៃកម្ពុជាដែលអាចកើតមានសង្គ្រាមបបប្រជាជនកម្ពុជារបស់លោកចង់ឆ្នោតនៃការបោះឆ្នោតកម្ពុជានេះលោកបានសួរថាតើបោះឆ្នោតដើម្បីអ្វីបោះឆ្នោតដើម្បីសន្តិភាពឬក៏បោះឆ្នោតដើម្បីសង្គ្រាមដែលលោកថាការបោះឆ្នោតអត្តរបស់លោកគឺពុំមានសង្គ្រាមកើតឡើងឡើយការខ្លាយប្រមាណរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងនៅក្នុងវិមានសន្តិភាពកាល
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាជនកម្ពុជាដើម្បីស្វែងរកដំណោះស្រាយដែលមានប្រសិទ្ធភាពដើម្បីការផ្លាស់ប្តូរអំណាចរដ្ឋនៅកាន់ទុកជាដោយការផ្លាស់ប្តូរម្ដងគឺនយោបាយអំពីសមត្ថភាពគណៈបកប្រជាជនកម្ពុជាដែលបានមកពីការកសាងសន្តិភាពយូរអង្វែងការប្រឆាំងឆ្នាំមុនលោកហ៊ុនសែននិយាយថាបើលោកចង់ឆ្នោតលោកនឹងចាំផ្ទៃអំណាចឲ្យភ្លាមៗតែអ្នកឈ្នះឆ្នោតគឺនៅវិមានសន្តិភាព លោកមេឃុំខ្ញុំបរទេសកុំអោយយកលេសអាចនៅបន្តបំផ្លាញជាតិខ្មែរតទៅទៀតបានមន្ត្រីបានបន្តលោកហ៊ុនសែនរិះគន់អាមេរិកករណីវាយប្រហារកងទ័ពប្រទេសសេរីខ្លាំងនៅក្នុងវិមានសន្តិភាពលោកហ៊ុនសែននិយាយរំប្រែកកម្ពុជាបានលើកឡើងថាអាមេរិកវាយប្រហារទៅលើប្រទេសសេរីគឺជាការបង្កប្រតិកម្មព្រោះការវាយប្រហារនេះក្រោមហេតុផលមិនច្បាស់លាស់ករណីចោតកងទ័ពសេរីប្រាអាវុធគីមី បាទទោះជាមិនមែនជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខក៏ដោយតែកម្ពុជាគឺជាប្រទេសមួយនៃសមាជិករបស់អង្គការសហប្រជាជាតិគឺកម្ពុជាមានសិទ្ធិនៃការបញ្ចេញយោបល់ក្នុងរឿងនេះតែចង់ឃើញអាមេរិកមានការពិចារណាមុននឹងចោទឲ្យប្រហារទៅលើប្រទេសណាមួយក្រុមហេតុផលដូចក្នុងប្រទេសសេរីកម្ពុជាធ្លាប់ឈរជាផ្នែកសភាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខនេះដែរប៉ុន្តែមិនជាប់ឆ្នោតនោះទេដោយសារតែព
នៅពេលដែលស្ថានភាពយោធានៅកូរ៉េខាងជើងកំពុងតែមានសភាពតានតឹងលោកហ៊ុនសែនថាកម្ពុជាមិនអាចជំលាសពលករកម្ពុជានៅកូរ៉េខាងត្បូងទីមេដឹកនាំកម្ពុជាលោកហ៊ុនសែនថ្លែងថាកម្ពុជានឹងមិនមានគោលការណ៍ជំលាសពលករកម្ពុជាដែលកំពុងធ្វើការនៅសាធារណរដ្ឋកូរ៉េនោះទេព្រោះស្ថានភាពយោធាមិនតានតឹងបង្កសង្គ្រាមឡើយ លោកនាយករដ្ឋមន្ត្រីថ្លែងអំពីវិន័យដល់ពលករដែលកំពុងធ្វើការងារនៅប្រទេសកូរ៉េខាងត្បូងនិងក្រុមគ្រួសារពលករទាំងនោះកុំបាច់មានការព្រួយបារម្ភនិងភិតភ័យពីសង្គ្រាមនៅឧបទ្វីបកូរ៉េលោកបានអះអាងថាប្រទេសទាំងនោះបានតែគំញយដាក់គ្នាតែប៉ុណ្ណោះលោកបន្តទៀតថាការជំលាសណាមួយត្រូវបានចំណាយនិងមិនមែនជារឿងងាយស្រួលនោះទេខណៈដែលប្រទេសដទៃដែលមានពលករធ្វើការងារនៅប្រទេសកូរ៉េមិនទាន់ធ្វើការជំលាសពលករគេដែរតាមប្រសាររបស់នាយករដ្
ខណៈប៉ាសង្គ្រោះជាតិយកព្រមតាមក្រសួងមហាផ្ទៃរកមកម៉ាស៊ីនដឹកនាំម្ដងទៀតខណៈប៉ាសង្គ្រោះជាតិបានបន្តជំហរបន្តិចដោយតាមក្រសួងមហាផ្ទៃសម្រាប់ធ្វើសម័យបច្ចុប្បន្នថ្ងៃទី23ខែសីហានៅប្រធានបកឡើងវិញតាមសេចក្តីជូនដំណឹងរបស់គណៈប៉ានេះគឺសម័យធ្វើដោយមានក្រុមប្រឹក្សាតាមខេត្តស្រុកចំនួន 1000នាក់ដែលនឹងចូលរួមក្រសួងមហាផ្ទៃណែនាំថាសម័យការពីថ្ងៃទី2ណាមិនស្របនឹងលក្ខន្តិកៈបកនោះទេដែ
ហើយប្រមានថាបើមិនធ្វើក្រសួងនឹងមានវិធានការណាមួយទៀតអ្នកសង្កេតការកថាក្រសួងមហាផ្ទៃកំពុងតែជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់គណៈបកប្រឆាំងដែលខ្លួនមានអំណាចដកមេឃុំដែលកុហកបោកប្រាស់ខ្មែរម្ចាស់ឆ្នោតឈប់ចាញ់បោកតទៅទៀតហើយ ตุลาการในชนิดพนมเปญบานเช่นดิการก็ให้มาดูหลบใบรุกกับลูกไฟมูสกหัวลูกลองรีดำนางรีคณะปาสังกรูชีตเอาโจทย์ติดกั้นตุลาการในจ้องไข่เมซานิเนอร์ไว้ได้ตุลาการนี้หาท้าเชี่ยสะไฟได้ลูกจวนจันบดลุยยั่วร้องวิชูอาซิสไรในการบัญชีขนมเนียนจีจุนสองไฟกรณีลุยบำล้อมโจมปุ่นตันเนียเตี้ยไพรซอง ยังน่ากระดายลูกใส่หมูสกหัวหนึ่งลูกล่องรีดับบานตัวสูสับตุกเนตโตมันในสการในกบไพรซอการปิดให้ประวัติมาไพเมซาเหมือนบ้านประตักการหนุ่มเตลุกแรงแต่ลูกชุ่มจันบดได้ในเยธาลูกเหมือนบ้านบำลามครื่นเอาไว้เลยให้บ้านประชมุดลูกตึกกั้นชมังกุกเตี๋ยทองดอกเมฆคงกันเจียเกดับใบกาเปียไพรเชอหนึ่งใบเกดับนายโดนตาขมาย ปรมิ้นได้โจมมกเหมือนชอบในครั้งสัปดาห์นี้คือลูกกำศขาประเทศคณะปาสังกรูเชียบานท้ายจัดการแนวคอนโทรลระบบโลกในท้ายอัตติมอภัยใบเมซานในค่ายตะแกรงดิท้าคณะปาสังกรูเชียบชนะชนะคอมเมนเตอร์สังเกตการณ์การพลายระบบประเทศคณะปาสังกรูเชียบที่จะการชายต่อเพลียมๆจมพุทธากรมเรียมกำไฮระบบโลกในยุโรปมันไตรหุ่นไซน์ได้พาบัตรคณะปะประชีจุ่มใจชนะสังเครียม นั่งตุ้งล้างให้ลูกอุ้งซ้ายบางมันจะติดท้ามีนแต่คณะปะระบาลูกเต๋อได้ไอเดียท้าเทอร์เพียบซ้ำติดเพียบอ่อยบานยุ่งอ่างไวลูกก้มสักขาบางมันจะท้าคณะปะสังกูเชียดมันยกไม้นาเพื่อสตรีเด็กท้าให้มันทัวอัมเปอร์หังซ้าสองสักกูประกุดเต๋แต่ตัวตัววิ่งเชี่ยเยี่ยมดักนอนประเทศบ่ายซ้ำมาถั่วได้กล้าบังรูปบังรวมจิต กัมพูชาหนึ่งเมืองกัมพูชาคมสังคัดบุญมีนาชนะปีป้อนดาวปรัมปีแต่เนี่ยสังเกตการเมืองขิงท้ากณะปะประชีชุนกัมพูชาตุ่มน้องหนึ่งอาจบัดบ้องเมฆคุ้มระวัคลุนฉลานแต่กณะปะสังกูเชียดอโลกนั้นเลี้ยงมันในสระบรรณาสารเมืองกัมพูชาสี่มันจิตติมตรัยสำหรับปรเมศสังขัดจมเรียบจุ่นได้ในขยมปัญญาพีนีปีนี้จับตรมตาตันแหน่งในขยมสมอกุลสมจมเรียบเลีย ดอกเมฆคุ้มปกระลุยดำใบช่วยชีวเพียบเรียกไม้อ่อยรุ่นเอาบานสำรมลูกเนี่ยเนี้ยมันระดับจิตใจเลยยังเข้มในเนียมสิกได้เลยการสำคัญสำคัญปีใบเตี้ยได้นั้นสาจูนเนี่ยตัวมันแตกเปลี่ยนเลยพฤติกรรมสำคัญสำคัญ ตั้งปีชนะมวยป้อนตรำบุญรอยกายสุดใบหมดดอกชนะปีป้อนดับตรำมวยคือเนื้อระยะเป็นหมดไพ่ใบชนะกดได้กัมพูเชียทัดกรองกากระดับกระดับระบบหุ่นแสนนั่งกระเนาะปะประชิดจนกัมพูเชียขนมลูกโป๊ะการอำนาจจังนี่มันใช้บ่มหน่อยบอร์ติสรบเชียงตรำใบป้อนเบรอยเลียนเดล้าถ่ายยกหมกอธิวัตรปฏิจิตแต่ใบได้กู้ไอ้กัดสมกอลคลังนุกตรำผ่า ขณะดักมอมกัมพูในปะการอำนาจได้เมียนชีวเพียบทอมัดดาโดยตัวรัฐขมายจิตตูเตอร์ดัตเตอร์เซนติระบอบเปิดปวดดานุสรับแต่มาเนะเนะติเซคือคนแสนตระโกคนในแต่มาดองนังเมดักมอมจวนคู่สิจรามติดเชื่อบรรตอบรรตอบขนมลงเป็นหมกเพย์ได้ชนะมิบานคลายเชื่อมหาเศรษฐีเมียนใดรับปอนเหตุตาเมียนประดารับปอนเลียนเวลาจำในประเชียประรัฐขมายวิ่งยังแต่จิตมือเลียนเนะบัดมองแต่สมบัย คลายจิตจนอนาถาโดยเศร้าแต่การรบโอ้ยกได้ทรีรีไอทนเทียนทอมาจิตขมายปรีเชอร์รายดอมเมียนดอมไลจิตจันประเทศในขนมได้กระร้องกากัดกว่ายกจิตออกให้โดยกรมหุ่นไอขจุนจึงตัวปัญหาจังนี้ตาเนี่ยตามด้านปัญหาสังคมกัมพูชาได้ไอกรีเยอะขึ้นอย่างไม่จำลายตุสดาริกาจุนได้ในยกปอดเมียนในวิชุ CMNกันยาปัญญาเพียโดยต่อตนนี้ แนวิเพียท่ากุมใจบาร์เต้ทั่วอ้อยเศรษฐกิจกัมพูชาริจมรานใต้จุดเหนือปัญหาสังคมชรานกัมพูชาแถบในขนมบ่มนอบาร์เต้ระยะเป็นหมกไพ่ใบชนะจังไตรนี้บานการล้างปรับใบป้อนใบรอยเลียนดอลลาร์ให้บักเก็ตปีโปรกัมพูชาแม่แม่วิ่งคือจุ่มแปะบ่มนอนนี้ใบรอยจะสตรัมเลียนดอลลาร์
អ្នកសេដ្ឋកិច្ចមើលឃើញថាបំណុលកម្ពុជាដែលធៀបទៅនឹងប្រទេសមួយចំនួនគឺនៅតិចនៅឡើយប៉ុន្តែបំណុលដែលកម្ពុជាចំពាក់ច្រើនជាងគេនោះគឺប្រទេសចិនមានជាង 3600 លានដុល្លារតែយ៉ាងនេះក្តីមិនមែនជារឿងចម្លែកអ្វីនោះទេចំពោះបំណុលប្រទេសចិនរឿងចម្លែកនោះគឺកម្ពុជាបាយធ្លាក់ទៅក្នុងបំណុលក្នុងតំបន់ទៅវិញគឺកម្ពុជាចំពាក់បំណុលថៃប្រមាណ86លានដុល្លារវៀតណាមជាង 40 បួន លានដុល្លារនិងម៉ាឡេស៊ីជាង 7លានដុល្ល
ដែលមានការចៅសួរអំពីតម្លៃនៃមុខមាត់ប្រទេសកម្ពុជាត្រង់នេះហើយដែលបណ្ដាញសារព័ត៌មានកម្ពុជាCMN បានស្វែងរកការបោះស្រាយពីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងអ្នកវិភាគនយោបាយថាតើបំណងទាំងនោះរួមទាំងបំណងប្រទេសជិតខាងផងដែរនិងធ្វើឲ្យកម្ពុជាជួបហានិភ័យអ្វីខ្លះនៅថ្ងៃខាងមុខ ក្នុងបទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មានកម្ពុជាCMN លោកបណ្ឌិតមេនីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមមានការយល់ឃើញថាវាគឺជារឿងធម្មតានោះទេក្នុងការខ្ចីប្រាក់ពីបរទេសដើម្បីអភិវឌ្ឍសង្គមព្រោះយើងជាប្រទេសដែលកំពុងតែអភិវឌ្ឍហើយទឹកប្រាក់ទាំងនោះពិតជាបានស្រោចស្រង់សេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនប្រសើរឡើងយ៉ាងណាមិញលោកសង្កេតឃើញថាការអភិវឌ្ឍមានជាលំដាប់តែបញ្ហាសង្គមកើតច្រើនហួ
ដែលដឹកនាំប្រទេសជាង30ឆ្នាំមកនេះហើយអ្វីរកលុយស្ទើរតែមិនបានសម្រាប់សំណងទៅបរទេស បងពេញយើងមើលអំពីការផ្សេងប្រាក់ពីបរទេសយើងសិក្សាពីណាក៏មានការផ្សេងនេះបាទអញ្ចឹងអាប៉ុណ្ណឹងយើងមិនឲ្យរដ្ឋាភិបាលនឹងខកត្រង់ទេក៏ប៉ុន្តែសំខាន់ត្រង់ថាការផ្សេងនេះវាហាក់ដូចជាការរំចាំទៅច្រើនទៅច្រើនទៅណាចា៎ហើយដោយសារតែយើងមានការធ្វើបារម្ភផងថាយើងអត់មានសម្រាប់ធៀបទៅបីតែរបាយការណ៍ក្រសួងហិរញ្ញវត្ថុនិយាយថាប្រហែល 5 ឆ្នាំអត់មានសម្រាប់ធៀបវិញការអនុម័តអេទីសភីឲ្យត្រឹមត្រូវដល់ពីចឹងទៅអ្វីដែលជារបាយការណ៍របស់រដ្ឋាភិបាលយើងក៏បានជាទឹកចិត្តថានឹងមានសន្តិសុខស្បៀងលានណាពីប្រកាសទៅអត់បោះខ្ញុំណាហើយសម្រាប់ថាវិការដែលយកមកគឺទទួលស្គាល់ថាយើងបានយកមកធ្វើការអភិវឌ្ឍពិសេសដូចជាផ្លូវថ្នល់ដូចជាវិហារហៃថេថារចនាសម្ព័ន្ធសេដ្ឋកិច្ចនេះគឺថាវាបានកត់ឲ្យឡើងច្រើនជាងមុនហើយ ប៉ុន្តែយើងមានបញ្ហានៅទូទៅសេដ្ឋកិច្ចរបស់យើងមានលូតលាស់យើងបានធ្វើឲ្យមានបញ្ហាគឺថាមានសម្ពាធរវាងអ្នកមានអ្នកក្រនោះកាន់តែឆ្ងាយទៅឆ្ងាយទៅដល់ចឹងទៅសេដ្ឋកិច្ចនៅប្រទេសខ្មែរវាហាក់ដូចជាបានខកទីច្រើនតែជាមួយក្រុមហ៊ុនពិសេសដូចជាអនុញ្ញាតដែលមានដីធំៗដែលកាន់កាប់ទៅទីផ្សារជាសេដ្ឋកិច្ចសំខាន់ៗទៅឲ្យពលរដ្ឋក្រីក្រមិនទៅជាបានទទួលផលអីនៅទីនោះទេហើយដល់ចឹងទៅវាត្រូវតែកើ
ជំនួយឲ្យវាទីសម្រាប់គ្នាគឺយើងនៅតែជាមួយសម្រាប់ការដើម្បីជួយពីបទសេរីរាល់ឆ្នាំដែរ
ហើយវាដូចជាអក្រក់មួយគេគេខ្លះច្រើនតែជំនួសតូចមួយក៏យើងឃើញមានវិធីសាស្ត្រច្រើនដែរហើយអ្នកតេជោនឹងរៀនសំខាន់មួយទៀតគឺអក្រក់ការខ្ចីវិញជាយកមកទាំងតែយើងបានរៀនមកដាក់នោះវាតែឈ្មោះមួយព្រៃវិញអញ្ចឹងណាគេចឹងទៅយើងធ្វើជារំទៅលើលើយើងយកមកវាមិនមែនបានយកមកបំរើព្រោះវាគឺទៅតែសម្រាប់ទៅបង្កើនកេរ្តិ៍ឈ្មោះរបស់សហគមន៍ទៅចឹងបណ្ឌិតរូបនេះបញ្ជាក់ទៀតថាការខ្ចីប្រាក់ពីអ្នកជិតខាងធ្វើ
ហើយប្រជាជនដែលបានមកពីការបំផ្លាញយ៉ាងធ្ងន់ធ្ងរហើយប្រជាជនដែលបានមកពីការបំផ្លាញប្រជានេះភាគច្រើនមិនបានចូលទៅក្នុងថាវិការជាតិនោះទេបន្ថែមពីលើនេះទៅទៀតធនធានប្រជាបញ្ហារ៉ែក្នុងដីបញ្ហាខ្សាច់សមុទ្រក៏សឹងតែរីករាលអស់ផងដែរតាំងនេះប្រជាធិបតេយ្យអាមេរិកគឺលោកសាស្ត្រាចារ្យអែនសវណ្ណរាទទួលស្គាល់ថាបំណុលទាំងនោះនាំឲ្យមានការអភិវឌ្ឍប្រទេសកម្ពុជាប៉ុន្តែទន្ទឹមនឹងការអភិវឌ្ឍនិងបំណុលហ
riêng khởi chế chẳng là không nâng tâm thái còn thà cũng chơi nít thật bàn dù màu cổ sang hệ thả ra chân là dân phôn nâng thông tin xinh xinh còn thật ra hệ thả ra chân là dân phôn là riêng dù màu prap ra riêng dù màu cổ sang nâng riêng bàn đầy thất kê cung vùng nâng chẳng dự bắt bòn nơi xa khoa hạng cái hai ta nằm làm tiếp nơi xa cổ sang hệ thả ra chân là dân phôn là nhân phụ hỏi chân núi càng chưa chân chạy khi xa ra riêng cũng toàn miền làm tiếp xuống sau tay à อาจจะมีได้ยินกับใจมาคุณใจได้ยินใจมาฟื้นโครงสร้างให้ทางการเงินบ้านนั้นจะโครงการออกเตือนเช่นทัวร์ที่เป็นรถน้ำมือเคยเกี่ยวกับการมันสมาร์ทเนี่ยอัตโนมัติเตือนเลยคุณใจให้หนึ่งเนี่ยให้ทางการเงินบ้านได้โครงสร้างเราได้จากคุณใจบอกที่ให้ไอ้ไม่ยินมือเคยเกี่ยวกับการก่อการสร้างจุดยืนตรงนี้ ที่มือเปลี่ยนโปรดได้จากจุดยืนจีรันหรือตัวคุณใจได้ยามเมาเนี่ยยังยอมมาปรับรักว่าดำรงเพียรของการตรวจสอบคุณภาพในสำนองที่อนุบาลใช่ใช่ให้เจ้าการซองวิ่งตายเหมือนเคยทัวร์ดังมาได้ให้เป็นเชื่อมเนี่ยแนวดึกน้องกล้าอากาศแนวบอลเนี่ยเพลงนั้นตะเกียงรีบช้ำอย่างดีมาได้วิ่งนานเลยพวก รอกลุ่มใจที่ที่รัฐบาลกัมพูชารัฐบาลนักน้อยในสมัยต่อกระจายไปในซองตามกลุ่มการฉบับมันอะไรต่างๆเนี่ยเราไม่เคยซองอย่างนี้โดยรัฐบาลปัจจุบันเลยซองกลุ่มบอมบ์ลทารัมเป็นการตรวจสอบปัจจุบันก็มันได้ในรอบแรกขั้นการกลุ่มใจตามที่เราเกิดตามกลุ่มการในชั้นนำไปเรียกได้ยี่ได้กัมพูชาเราบอกว่าซองตัวมาจากกลุ่มใจจากจำนวนตะกี้เราเอาไปยังใช่ไหมเนี่ยจากการที่มันทำมาชั้นสองมันที่ มันจะร้อนนี่กินเย็นหรือจะกลางคืนเจ้าโปรดกรรมเสียหรือจะรับชาวบ้านสามชิ้นเนื้อกระทำใกล้ใจแต่สองเงินอาจจะผลบางทีผู้สามชิ้นเสียที่หัดเล็กให้ในขนมกูการจอมอันตรายที่บ้องการสัตว์ที่เยอะมาก ใช่ใช่เจ้าลูกปูโยยังดูมาได้ในขนมระบายการนั่งมันตรมแต่การบุกเชยเลยไปเต็มห้ามในเต็มเนี่ยมีเชยเลยปีตันเนี้ยเกี่ยวกับโลกให้สมบัติไทยเวียดนามให้นำมาเลเซียไปเต็มในขนมระบายอาเซียนก็การเชยเลยไปนี่เป็นจุดเจ้ากรรมที่ได้มีเชยที่สังเกตุเรามาให้เชยเลยบานเธอนี่คือเชียจิตกรรมก็จิตเพียรก็จำบัดจะไตรทุไรก็วันได้ก่อนตา รอลที่ได้ยมประพระคุมเมียนยาหาจากไอ้โกสร้างจุดยุติจากที่ประมาณนั้นคือเกี่ยวกับขาดบองหรือโยงหายจากเกี่ยวกับต้นสายมุ่นตึกกับดำลาเทียบการวัดดำลาเทียบในการเชื่อมในการควบคุมหลักการนะครับ ใช่ใช่เจ้าคือเป็นแรงงานก่อสร้างจำนวนตุกเจ็ดบาทที่เชื่อถึงบ้านต่อแต่เงินการดังไรหรืองานตะเทือกไปเลยเงินดำลาเทียบเอาไปเชื่อมรอดเชื่อตุกเจ็ดมือถึงออกนี้โชว์รูมมือถึงออกนี้บ้านต่อพวกข้าการโชว์รูมจำนวนการตุกเจ็ดจีบจีบรอดบ้านตีบ้านสมพูดเรื่องบ่มนอการบัญชีจำเป็นบาร์เตนี้มันเลี้ยงตายสำหรับประเทศจันมวยนุตเตอร์ได้ชี้มาจากบ่มนอการบัญชีและทองนูประเทศบารังประเทศมวยจำนวนเตียนในสหเพื่อนรบกับการบัญชีของปงจะชอบบ่มนอ
ប្រទេសទាំងនោះដែរដែលឡែកចំពោះបំណុលរុស្ស៊ីជាង1000លានដុល្លារដែលជាបំណុលសម័យប្រជាមានិតកម្ពុជានិងសហរដ្ឋអាមេរិកកិតសរុបជាង600លានដុល្លារដែលជាបំណុលសម័យសាធារណរដ្ឋខ្មែរដែលឥឡូវនេះទាំងសហរដ្ឋអាមេរិកទាំងរុស្ស៊ីបានទារបំណុលពីកម្ពុជាហើយ សូមបញ្ជាក់ថាបំណុលរុស្ស៊ីនឹងសហរដ្ឋអាមេរិកគឺមិនត្រូវបានរាប់បញ្ចូលជាមួយនឹងបំណុលសរុប8000បេរីលានដុល្លារនោះទេនេះខ្ញុំបញ្ញាភិយវិទ្យុ CMN បាយការណ៍ប្រចាំឆ្នាំរបស់អង្គការ Human Rights Watch ប្រចាំតំបន់អាស៊ីស្ដីអំពីការកាន់អំណាចរបស់ហ៊ុនសែនគម្រប់36ឆ្នាំនៅកម្ពុជានោះធ្លាប់បានអះអាងឲ្យដឹងថាជាអំណាចដែលបន្តបានមកដោយសារការគម្រាមកំហែងនិងការលួចបន្លំលទ្ធផលនៃការបោះឆ្នោតជាដើម ហើយថ្មីថ្មីនេះទៀតហ៊ុនសែននាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលគ្រប់នឹងពេញបានថ្លែងប្រមានជាថ្មីទៀតកាលពីថ្ងៃទី20ខែមេសាឆ្នាំ2017ថាកម្ពុជាអាចនឹងផ្ទុះសង្គ្រាមប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនអាចបន្តកាន់អំណាចតទៅទៀតបានទេនោះតើអត្ថន័យវិជ្ជមាននៃការផ្លាស់ប្តូរតាមរយៈការបោះឆ្នោតតាមបែបប្រជាធិបតេយ្យពិតប្រាកដនឹងតាមរដ្ឋធម្មនុញ្ញកម្ពុជាតើមានន័យផ្ទុយនឹងសម្ដីគំរាមរបស់ហ៊
ប្រទេសកាណាដាសូមជូនបទវិភាគទស្សនាអំពីករណីនេះលោកចារ៉ាលោកធារៈគ្រប់អង្គជាទីគោរពសក្ការៈបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំកាណាខ្ញុំបាទសេងសុផុនមានកិត្តិយសជាថ្មីម្ដងទៀតធ្វើមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនាទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី
คืออนิจจังมีในธรรมเตียงยังหาทา impermanent เอาไว้ก็ได้คืออดีตตัวเตแต่งแต่มีการพลัดโดยจริงเลยเอาไว้ได้พลัดโดคือปวดโลกสมดังท่าเกี่ยวกับตาหล่อ เกี่ยวกับตาสหวิจิมีนเจสัจจานุมัติเกี่ยวกับพิบกรณ์นิยมวันแต่เอาไว้ได้มันพลัดโดคือเกี่ยวกับตาสหวิจิมีนมันเมียนเจสัจจานุมัติหรือสกฤตเปิดหายก็มันเมียนเจพิบกรณ์นิยมปิธาในจังคือมันเตียงบันไดทำในการพลัดโดระโหดโดยปุปุโลกผู้เรียนท่าการยืงดอกดังทำเจนดอกดังทำโจลให้ดอกดังทำเจนดังทำโจลขนมวยวินาทีปะหาเกี่ยวจานดองคือบังเกียร์ท่าดังทำมวยมวยนึงมันโดยเคลเต ให้ข้อนี้ดังหามวยมวยนึงขนมทัวปาร์มัดคือข้อนี้ถึงอ้อขนมวยเนี่ยตีมวยเนี่ยตียังดอกดังหามจานนะให้ขนมวยไงมันไงยังดอกรบวนรบเบิร์นรบแซนรบเลียนดองคือดังหามเจนดังหามโจนึงคือข้อนี้ถึงอ้อคือการพลัดโดในดังหามจานเจนโจนึงหายแต่ทัวไอใส่ระวิจีคือใส่ยังใกล้บ่อยยืงไอตัวตรงบานนุ้งหายคือจีการพลัดโดปฏิบัติแต่ปฏิบัติลงทางอันนี้จังเหมือนเม้นจีเอาไว้ได้ยังคุยคลายเต้ เทียบมันเตียงนึงคือเจสัจจทวปดเมียนในกรงทอมเจียดในกรงทัวในกรงโลกนี่เมียนอนาอัดปากกายหรือก็มันตัวสกอลบานเต้สำหรับประซองกระดิจุนัดก่อนโลกผลเดียวโดยเฉพาะได้โดยเฉพาะการพลัดโดคือเจสัจจานุมัติคือเจียประจักษ์นิยมคือเจียประกอบนิยมแต่ปัจจุบันขมายเยิ้งถึงอ้อเตลแต่สวรรค์ยวลให้นังยวลจะบ้าปัจจัยทำไมนี่นิยมมันนี่ในเปียพลัดโด ตะบันฮารีจัตตาวิบาลกรรมเจียปัจจุบันคือกบพงแต่เมียนกาบอสลายเส้นเป็นนี่ดอยเตียนกาพลับโดตะเจียกาปฏิบัติปัวให้กาปฏิบัติปัวได้เลือกแล้วนั่นก็มันเมียนอัตโนยอย่างไรจะบ้านรัวดับใบอ้อยซ้ำสลับตามกระติสะปัจจุบันก็โดยเจียนในเนกาในกาพลับโดในโยบายเจียบแท้คือดับใบบัมราให้นั่นก็รบในชั้นเตะรัฐธรรมนุนยุโรปปริจินาจักรกรรมเจียยังในเปียปัจจุบันเต ก่อนแต่เลิกอัมพีเดียเขาอารับสปริงเดียเขากาเทอร์ปะเดวอตในประเทศมวยจำนวนเจ็บไซคือกลองมอบุญตามชนามไฮมอกเทอร์เจียนิยมการระบอกล้วนกาตาลิกการะบอกล้วนหนุ่มใบเป็นเจ้าท่าเนี่ยได้จ้องอเมริกาพลัดโดคือจีเนเธอร์ปะเดวอตไอจุ่มรุ่นไอกลมนัดนึงตั้งเจียกลมนัดแต่ขอฉบับแต่ประชังหนึ่งรัฐธรรมนูญกัมพูชาได้ซื้อจีกาบอสไรมวย แต่มันขอรบชั้นเตี้ยเจียปรเตให้หาโดยจีโยเจียปรัตคลุนไอแต่มีนันเนกาจังอเมริกาพลัดโดหรือก็ได้โยลำพิสัจจทวปตระบอกพิสมาสามปวดนึงแต่เจียสตรีระบอกคลุนแต่เวงอาการแต่บอกสายแบบนี้เนี่ยมีเพียโยธาโดยซาระทาบาลเมียนบอกไอดึงรุงมอมคลั่งบอกไอตีมวยคือนายกำลังปลิโยเทียได้อดอับจิกรตะเพียบมันบ่มราเจียปรบกอดกำลังโยเทียกำลังประดาวุฒิได้แต่งกาย มีนอากาเตะในขนมจัดระบอกล้วนบ่มราปะปุบ่มราคร่อมบ่มราบกควงไฮตีปีโดยซาเหมือนบ้านมีนชันเตะขนมกาปุ่งเริงอมีนในเตะรอดเจ้าเป็นสายคือเอาไว้ตลากาเมียนไอกระเพียบได้เกียร์สะซอตรูมวยอย่างท่อมดับใบบ่มราเอาสัตว์แบบเพียบให้หนุ่มเพียบยอดถั่วโคลงสังกรมยังกระทาดังไปชนำหมวยกวนปุ่งบัวรอยการสับใบในเมียนกาบอชนอนอบทอมแล้วโดยองกาสับปิจิเกียร์กระโหดมาดอนสับไง ไม่ดังน้อมการบุเจยยืงเหมือนบานโยกสะชันเตะปิดประกอบนองการบุวัดลิเตรวัดบอกการบุเจตีดอยโยกการบุวัดในสตึกเก็ตมกจวนชลีแต่เลือกการบุวัดในลิเตรวัดในฉบับตะลวบโหดดอลมาดอลเทยนี่ไม่ดังน้อมในการอ่านนัยโหดดอลตังปีกรอยองการสามจีเจ็ดดอลสับไงในแต่โชว์กลายหนุนนี้ให้ปากกาท่ามากาบอชนอตในการพลับโดไอหนึ่งเมียนสังเกตมละหนึ่งละจุดดามนี่คือจีกาบอสไล ทักกบาลคือจีรัฐธรรมนูญกบาลคือจีนิติรัฐแต่รัฐบาลเรียบจำแล้วตั้งปีชนามหมวดปวนบุรีการสบายเดเมนกาบอสนอตเลิกตีมวยอุปถัมภ์แล้วโดยองค์การสหประชาชาติรัฐธรรมนูญยังให้เจ็บใบแผนตำรองตื้อเอายืงเติร์กกาพลับโดปัตย์ไม่ดักน้อมปัจจุบันเมียนเนกาประชังในกาพลับโดได้เมียนใจในกรงรัฐธรรมนูญระบบปฏิจินจักรกรรมเจียนี่เกี่ยวไว้มวยดัล ปีเจ็บปวดขมายืนตุเตียนสกอโลกเมียนกาปรุยบรามปรุยบรามตรองทานเนี่ยดักน้อมนุ๊กมัดบ้านก่อสร้างและเกิดอยู่ให้นังเกชมัวระบอกล้วนได้เติบบานใจในโครงรัฐธรรมนูญกับโดยเจียบังกอดล่าง ตั้งพิชนาบุพวนผมรวยกาสบายเนาะคือจะเรื่องง่วยกลัวสอบสลายดึงออกเนี่ยนี่เจียกลมเล็ดตีมวยในนิยมปีนิยมมันนี้ในเปียธากาพลับโด
ចំណុចទី2ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់លើកឡើងគឺការផ្លាស់ប្ដូរជាប្រព័ន្ធច្បាប់តាមរដ្ឋធម្មនុញ្ញរបស់ប្រជាណាចក្រកម្ពុជាយើងថ្មីៗនេះយើងឃើញថាប្រជាពលរដ្ឋកម្ពុជាយើងអ្នកខ្លះមានតំណែងជារដ្ឋមន្ត្រីអ្នកខ្លះមានតំណែងជាឧបនាយករដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីជារដ្ឋលេខាធិការហើយនឹងជាអនុរដ្ឋលេខាធិការក៏ប៉ុន្តែបារម្ភថាសិនតែខ្លួនចាញ់ឆ្នោតអាចនឹងបាត់បង់នៅអំណាចក
ការផ្លាស់ប្តូរឃុំសង្កាត់គឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មានន័យថាមេឃុំហើយនិងក្រុមប្រឹក្សាឃុំបកកាលណាសម្លេងឆ្នោតទទួលបានតិចជាងក្រុមម្ខាងទៀតគឺក្រុមម្ខាងទៀតនឹងដឹកនាំជំនួសហើយហើយក្រុមការងារបានធ្លាប់អធិប្បាយពីមុនមកយើងមានក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែយើងហៅថាក្លឺកឬក៏ស្មៀនមានមិនបានផ្លាស់ប្តូរទេព្រោះស្មៀនជាអ្នកគ្រប់គ្រងឯកសារហើយស្មៀននឹងគឺឆ្លងកាត់ការប្រឡងជ
ដែលត្រូវឆ្លងកាត់ការហ្វឹកហ្វឺនរាប់ឆ្នាំទៅបានទៅជាស្មានតែយើងត្រូវពង្រឹងអំពីនីតិវិធីក្នុងការជ្រើសស្មានដើម្បីពេលបម្រើការនៅក្នុងឃុំសង្កាត់ហើយក៏មានឧបសគ្គដល់ក្រុមប្រឹក្សាឃុំសង្កាត់តែធ្វើការជាមួយគ្នាហើយមានពីរគណៈបកធ្វើការជាមួយគ្នានេះគឺជាការដឹកនាំថ្នាក់ក្រោមជាតិដែលការផ្លាស់ប្ដូរនេះគឺផ្លាស់ប្ដូរត្រឹមក្រុមប្រឹក្សាឃុំសង្កាត់ទេ ហើយច្បាប់ដែលយើងមានកន្លងមកពីការផ្លាស់ប្តូរក្រុមប្រឹក្សាគុំសង្កាត់នេះយើងអត់រួមបញ្ចូលទៅលើគណៈមេស្រុកហើយនឹងចង្វាយខេត្តទេមេស្រុកនឹងចង្វាយខេត្តនឹងត្រូវបានរៀបចំតែងតាំងឡើងដោយក្រសួងមហាផ្ទៃដោយឡែកទៅវិញអានេះគឺយើងហៅដូចជាការធ្វើកំណែតម្រង់របស់យើងនឹងចន្លោះប្រហោងព្រោះថាយើងសិក្សាអំពីប្រព័ន្ធការគ្រប់គ្រងថ្នាក់ក្រុមជាតិរបស់ប្រទេសអាមេរិករបស់ប្រទេសកាណាដារបស់ប្រទេសអូស្ត្រាលីយើងឃើញថាច
ខ្ញុំមកពីខេត្តកំពង់ចាមដែលជាខុមមិនស្រុកខុមមិនស្រុកនោះມັນស្ថិតនៅក្រោមឥទ្ធិពលនយោបាយទេហើយបោះឆ្នោតដោយឡែកគេហៅថាបោះឆ្នោតការដឹកនាំគណៈក្រមទៀនដែលយើងតែងតែប្រើពាក្យថា ហើយថ្នាក់ខេត្តគឺមានការតែងតាំងបោះឆ្នោតជាតិប៉ុន្តែជាប់ឆ្នោតថ្នាក់ខេត្តដូចគ្នាអានេះគឺការរៀបចំរបស់គេគឺច្បាស់លាស់គាត់ថាយើងលក្ខណៈយើងគឺពិបាកធ្វើការបន្តិចព្រោះថ្នាក់ក្រមសាឃុំសង្កាត់ជាតំណាងឲ្យគណៈបកនយោបាយប៉ុន្តែគឺការបោះឆ្នោតដាច់ដោយឡែកហើយប្រព័ន្ធនៃសម្លេងក្រមសាឃុំសង្កាត់គឺជាប្រព័ន្ធគ្រប់គ្រងដល់ប្រសិទ្ធភាព ព្រោះមានសម្លេងប្រហែលជា60-70%នៃសមាជិកប្រសិទ្ធភាពត្រូវបានបោះឆ្នោតដោយក្រុមប្រឹក្សាឃុំសង្កាត់ហើយតំណាងខេត្តមួយភីភាគរយទៀតនោះគឺតំណាងមកពីឯកសារជនផ្សេងៗតែតាំងនៅព្រះមហាក្សត្រជាដើមនេះគឺប្រព័ន្ធគ្រប់គ្រងរបស់កម្ពុជាយើងបច្ចុប្បន្នអានេះគឺប្រព័ន្ធសហក្រុមជាតិចុះប្រព័ន្ធថ្នាក់ជាតិនៅពេលដែលមានការផ្លាស់ប្តូររដ្ឋាភិបាលតើយើងត្រូវផ្លាស់ប្តូរនរណាខ្លះ នៅពេលដែលមានការផ្លាស់ប្តូររដ្ឋាភិបាលថ្នាក់ជាតិឥឡូវយើងបោះឆ្នោតឃុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺការផ្លាស់ប្តូរប្រព័ន្ធដឹកនាំថ្នាក់ក្រោមជាតិគឺឃុំសង្កាត់តែយើងបោះឆ្នោតឆ្នាំ2018ខាងមុខទីនេះគឺបោះឆ្នោតដើម្បីមានការផ្លាស់ប្តូរថ្នាក់ជាតិដែលជាយើងហៅថាអំណាចដែលបានអំពីសម្លេងឆ្នោតនោះ គឺភាគច្រើនគេយងទៅលើរដ្ឋធម្មនុញ្ញមាត្រា118ហើយនិងមាត្រា119មាត្រា118ចែងថារាជរដ្ឋាភិបាលកម្ពុជាឬក៏យើងហៅថាក្រមប្រឹក្សារដ្ឋមន្ត្រីរដ្ឋមន្ត្រីជាគុនស៊ីឡូឌូមីនីស្ទ័រយើងហៅថា គណៈរដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនៃប្រទេសកម្ពុជានឹងដឹកនាំដោយនាយករដ្ឋមន្ត្រីហើយនឹងគ្រប់គ្រងដោយអនុឬក៏ជំនួយការឬក៏អនុនាយករដ្ឋមន្ត្រីហើយនឹងមន្ត្រីធំៗ
នៅក្នុងក្រសួងព្រមទាំងរដ្ឋលេខាធិការអានេះក្នុងមេត្រា៣១៣ដូច្នេះបើយើងមើលតាមមេត្រាទី១១៣នេះគឺមានរដ្ឋមន្ត្រីមានអនុយោរដ្ឋមន្ត្រីហើយនិងថ្នាក់រដ្ឋមន្ត្រីផ្សេងៗទៀតហើយនិងរដ្ឋលេខាធិការដូច្នេះយើងឃើញថារដ្ឋមន្ត្រីនិងយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីហើយនិងរដ្ឋលេខាធិការនោះបើយើងនិយាយដោយសង្ខេបគឺនៅក្នុងមេត្រា១១៣ដូច្នេះមិនបានរួមទាំងអនុរដ្ឋលេខាធិការទេគឺត្រឹមរដ្ឋលេ
ដោយសារតែរដ្ឋសភាបានបោះឆ្នោតតកាទុកចិត្តទៅលើគណៈរដ្ឋមន្ត្រីគឺចង់និយាយថាពេលគណៈបកមួយដែលឈ្នះឆ្នោតគណៈបកនោះគឺមានសិទ្ធិរៀបចំគណៈរដ្ឋមន្ត្រីរបស់ខ្លួនហើយបានបញ្ជូនគណៈរដ្ឋមន្ត្រីនឹងមករដ្ឋសភាដើម្បីរដ្ឋសភាបោះឆ្នោតទទួលការទុកចិត្តដោយមាននាយករដ្ឋមន្ត្រីហើយនឹងគណៈរដ្ឋមន្ត្រីរបស់គាត់នឹងហើយនៅពេលដែលរដ្ឋសភា បោះឆ្នោតដល់ការគ្រប់គ្រងនិងការទុកចិត្តហើយព្រះមហាក្សត្រនឹងចេញជារាជក្រឹត្យដើម្បីតែងតាំងគណៈរដ្ឋមន្ត្រីទាំងមូលតែម្ដងនេះគឺមេត្រាទី162ហើយតែងតាំងហើយបានគណៈរដ្ឋមន្ត្រីនឹងទៅស្បត់ហើយស្បត់នឹងគឺត្រូវស្បត់ទៅតាមវិក្ខន្តទី6នៃច្បាប់រដ្ឋធម្មនុញ្ញដោយការស្បត់នឹងគឺជាការសន្យាធ្វើឲ្យត្រឹមត្រូវគោរពតាមវិជ្ជាជីវៈរបស់ខ្លួនមានភាពស្មោះត្រង់ចំពោះជាតិចំពោះរដ្ឋធម្មនុញ្ញចំពោះព្
ตามประปวนฉบับตลาดกาอันนี้คือการอนุวัติเจ็ดสไตล์ได้ชมการในสมบัติจองประโยชน์นาทีนี้โดยฉะนั้นการบัชนอตสนาจีดคือเมียนแต่อันนี้ยอมไตรรอดมันไตรยังเยียจ่อเต้คือนิยอมไตรโอปะนิยอมไตรให้นั่งรอดมันไตรให้นั่งรอดในคาติกาได้ตรัสพระโดนั่งเยียจอมโดยฉะนั้นจับปีตำแหน่งอนุรักษ์ในคาจ่อหมอกนั่งคือเจ็บพนักยังหาตาพนักจุ่มเนียนเทคนิคอลเลยเจ็บพนักจุ่มเนียนเจ็บพนักจุ่มเนียนคือเกี่ยวกับพระโดเต้รวมเตียงเมย์ปลิ มันเตรียมไปอันพิการพลัดโดอันนั้นคือเจี๊ยกระกรอมแต่เตรียมปัญญวลอ้อยมันเตรียมเด็กกาสิบวันบวกกับปีเดียวกันปัจจุบันนั้นอ้อยยวลอันพิปัญญาหนึ่งก็มันเมียนกาเพย์คลาดเอาไว้ได้เวียหูอันพิการปิดไอ้เครื่องการนั้นชาวบ้านก็ท้ากระนั้นปะรู้เจี๊ยกก็เตรียมปัญญวลอันพิปัญญาหนึ่งอ้อยชาวบ้านดำไปก็มันเมียนกาย้อนจะล้อมอันพิฉบับตำรวจในการอนุวัติหรือฉบับให้โลกมายุสลากระได หรือก็ประเทียนองค์เพียบเซ็งเซ็งกระไดมันเตรียมเมียนกาบารอมที่เพราะขนมกรอบการมันเตรียมเด็กกาสิบวันคือเนี่ยต้องอ่านนู้ดเมียนจำนวนดาวเตอร์การสับเพียรอยตำนานลอยมดเตรียมเด็กกาสิบวันตัวนั้นคือนักทุกการธรรมดาอันเมียนกาพลับโดอันเมียนกาดอกโฮได้ลึกตาแต่ยังทุกข้อตามสารนิคันกะมันเตรียมเด็กกาสิบวันเติมเมียนกาพลับโดให้กาพลับโดนู้ก็เหมือนเมียนใจแต่ดอกโดยสไปเดย์คือเมียนกาปุ่มเมียนกาดัดเตือนเมียนกายกตัวอบรมจะดามดังใบอ้อยทุกการเติมเมียนประสิทธิเพียบเจ็บ
ដែលជាក្រុមអឯកទេសហើយនឹងជំនាញការទៅលើការងារមុខនីតិផ្សេងផ្សេងដូចជាផ្នែកនគរូបនីយកម្មដីធ្លី ផ្នែកពន្ធដារផ្នែកសេដ្ឋកិច្ចផ្នែកទូតផ្នែកកាបតេជាពិសេសគឺផ្នែកយោធា ការពីប្រំដែនគឺអត់មានការផ្លាស់ប្ដូរទេគឺនៅរិសារដានឹងក៏បញ្ជាក់ច្បាស់ចំពោះការផ្លាស់ប្ដូរការផ្លាស់ប្ដូរនឹងគឺសំខាន់ហើយតែយកច្បាស់តែផ្លាស់ប្ដូរអ្វីខ្លះដើម្បីជៀសវាងការយកច្រឡំហើយនឹងជៀសវាងការទទួលព័ត៌មានមិនពិតជាពិសេសគឺព័ត៌មានជាបឋមដូច្នេះការធ្វើវិភាគរបស់ខ្ញុំកាលនៅខ្ញុំបាទនៅពេលនេះក៏សូមបញ្ចប់តែប៉ុណ្ណេះបើប្រធានតារាក្រុមប្រអងអនុលោកអ្នកស្ដាប់ចង់តាមដានបទវិភាករបស់ខ្ញ
her Cambodian leadership skills និង ឃើញ បទ វិភាគ របស់ ខ្ញុំ កាលណា ខ្ញុំ បាទ វាក ផ្សេងៗ ជា ច្រើន សប្តាហ៍ ថ្ងៃ នេះ ខ្ញុំ កាលណា ខ្ញុំ បាទ សូម គោរព លា និង អរនំ កាយ លា សូម អរគុណ និង សូម អរគុណ ទស្សនៈ បុគ្គល វិចិត្រ អំពី ជីវិត ទស្សវត្សរ៍1960មកយ៉ាងតិចអ្នកនយោបាយថៃនិងស្ដេចថៃដោះស្រាយបញ្ហាវិបត្តិនយោបាយថៃគឺមិនដែលពឹងបរទេសឲ្យមកបំផ្លាញគូបដិបករបស់ខ្លួនដែលជាជនជាតិថៃដូចគ្នានោះទេបើទោះបីជាគេមានទស្សនៈនយោបាយផ្ទុយគ្នានិងឆ្លោះគ្នាខ្លាំងក្លាយ៉ាងណាក្ដីប៉ុ
តើចំណុចសំខាន់ទាំងនេះមានអ្វីខ្លះដែលអាចបញ្ជាប្រទេសថៃពីអាណានិគមនិយមបរទេសគ្រប់ប្រភេទចម្លើយពុស្ដារត្រូវបានប្រដេញជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាបំភ្លឺលម្អិតអំពីរឿងនេះដូចតទៅ ប្រធានបទមួយក្រុមចំណងជើងថាការប្រៀបធៀបនយោបាយខ្មែរមកនយោបាយថៃពីឆ្នាំ2010មកដល់សប្តាហ៍នេះប្រទេសថៃជាប្រទេសមួយនៅជិតខាងប្រទេសកម្ពុជាតាមប្រវត្តិសាស្ត្រប្រទេសនេះតែងតែឈ្លានពានប្រទេសកម្ពុជារហូតខែជាច្រើនរបស់ប្រទេសកម្ពុជាបានត្រូវថៃរំលោភយក ពេលនេះយើងស្គាល់ពីនិតមើលលក្ខណៈពិសេសនៃប្រទេសថៃដែលមិនដែលចំណុះប្រទេសណាឡើយបារាំងធ្វើអាណានិគមនិយមលើប្រទេសនៅឥណ្ឌូចិនវៀតណាមខ្មែរនិងឡាវចំណែកប្រទេសថៃកិច្ចខ្លួនរួចសូម្បីជប៉ុនឈ្នះបារាំងក្នុងរយៈពេលខ្លីក៏ថៃមិនចំណុះចំប៉ុនឡើយថៃក្រហមដែលមាននិន្នាការទៅលើទិសដីម៉ៅសេទុង បានទៅរលាយដោយការប៉ុនប្រសពរបស់អ្នកដឹកនាំថៃធ្វើសន្ធិសញ្ញាសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីស្តជាមួយគ្នានោះក៏បានធ្វើសម្ព័ន្ធភាពខាងយោធាជាមួយអាមេរិកដើម្បីឲ្យសហរដ្ឋអាមេរិកការពារប្រទេសខ្លួនដូច្នេះប្រទេសថៃបានយកមហាអំណាចទាំងពីរជាមិត្តដើម្បីជៀសវាងសង្គ្រាមកុំឲ្យកើតមានដល់ប្រទេសរបស់ខ្លួនតើអ្នកដឹកនាំនយោបាយខ្មែរ អនុវត្តនយោបាយក្រៅប្រទេសបែបណាបានជាចេះតែកសង្គ្រាមនៅប្រទេសរបស់ខ្លួនជាញឹកញាប់បែបនេះបញ្ហាផ្ទៃក្នុងថៃទោះបីមានវិបត្តិនយោបាយខ្លាំងក្លាយ៉ាងណាក៏ដោយថៃមិនឃើញពឹងបរទេសឲ្យជួយគំតិគូបដកៈរបស់ខ្លួនដែលជាជាតិថៃដូចគ្នាឡើយជាពិសេសនៅពេលដែលថៃមានវិបត្តិនយោបាយដែលចេញពីគណៈប្រជាធិបតេយ្យដែលហៅថា ពួកអាវក្រហមដែលគាំទ្រលោកថាក់ស៊ិនដែលត្រូវទម្លាក់ដោយរដ្ឋប្រហារឆ្នាំ2006បានធ្វើបាតុកម្មរាប់សែននាក់បង្ខំឲ្យលោកអភិសិទ្ធជានាយករដ្ឋមន្ត្រីឲ្យចុះចេញពីតំណែងហើយឲ្យរំលាយរដ្ឋសភារួចបោះឆ្នោតជាថ្មីលោកអភិសិទ្ធចេញមកពីគណៈប្រជាធិបតេយ្យដែលគេហៅថាពួកអាវលឿង ការមិនទាន់ឡើងការអំណាចបានធ្វើបាតុកម្មប្រឆាំងពួកអាវក្រហមចំពោះប្រទេសថៃយើងបានដឹងគ្រប់គ្នាហើយគឺប្រទេសនេះបានប្លន់យកទឹកដីខ្មែរអស់ជាច្រើនខែថែមទាំងមានផែនការកម្ចាត់វប្បធម៌ខ្មែរទៀតផងការសំឡងដើមនៅបាងកកបើឮខ្មែរណានិយាយភាសាខ្មែរអាជ្ញាធរថៃនឹងចាប់លក់ជាច្រើនរយបាត តាមសាវតាខ្មែរជាគ្រូរបស់ថៃដោយថៃបានចម្លងយកវប្បធម៌ខ្មែរជាច្រើនដូចជាយកអក្សរខ្មែរមកឆ្នៃជាអក្សរថៃសព្វថ្ងៃនេះដោយលុបសក់ចោលហើយពាក្យជាច្រើនជាពាក្យរបស់ខ្មែរគ្រាន់តែអានតាមសំនៀងរបស់ភាសាថៃប៉ុណ្ណោះឥឡូវនេះកូនសិស្សមើលងាយលោកគ្រូ ដោយសារតែរាជាណាចក្រខ្មែរជាគ្រូបានត្រូវចុះកូនខ្សោយប៉ុន្តែទោះបីយ៉ាងនេះក៏ដោយគេសង្កេតឃើញពលរដ្ឋថៃហាក់ដូចជានៅគោរពឥទ្ធិពលរបស់ខ្មែរដូចជាគោរពអសរមូលខ្មែរហៅថាអសរក្បាច់ខ្មែរថាជាអសរស័ក្តិសិទ្ធិក្នុងមន្តអាគមគាថាសរសេរជាអសរមូលខ្មែរទើបពូកែស័ក្តិសិទ្ធិ កាលពីមុនហាក់ដូចជាថៃបង្ខំឲ្យលោកជ័យមង្គលបង្រៀនភាសាខ្មែរសរសេរជាអក្សរថៃជាការបំបត្តិអក្សរខ្មែររំលោភដោយច្បាប់អង្គការសហប្រជាជាតិផ្ទុយទៅវិញភាសានិងអក្សរថៃមានបើបង្រៀនជាឆន្ទៈលើប្រទេសកម្ពុជាបើថៃឲ្យលោកជ័យមង្គលបង្រៀនភាសាខ្មែរជាអក្សរថៃត្រូវតែរដ្ឋាភិបាលខ្មែរបិទភាសាថៃដែលបង្រៀននៅប្រទេសកម្ពុជា ឬរំលើឲ្យរៀនភាសាថៃជាអក្សរខ្មែរដូចគ្នាដែរតែឥឡូវនេះហាក់ដូចជារឿងនេះបាត់ទៅវិញយើងសង្កេតឃើញថាវប្បធម៌ខ្មែរនិងវប្បធម៌ថៃមានលក្ខណៈស្រដៀងគ្នាដូចជាប្រពុតសាសនាជាដើមបានជាធ្វើឲ្យជនជាតិខ្មែររាប់លាននាក់ដែលរស់នៅប្រទេសថៃហាក់ដូចជារស់នៅដោយស្ងប់ស្ងៀមជាមួយវប្បធម៌ថៃដោយគ្មានការរើសបម្រាស់រក្សាវប្បធម៌របស់ជាតិខ្លួនឯង ទោះហាក់ដូចជាដេកលក់ទៅពួកខ្មែរថាក្នុងសិរៈត្រជាក់ស៊ីជ្រៅចំណែកវប្បធម៌ខ្មែរនិងវៀតណាមមានលក្ខណៈខុសគ្នាបានជាខ្មែរនៅកម្ពុជាក្រោម
បានរើបំរាស់ដោយវៀតណាមបានគៀបសង្កត់លើវប្បធម៌ខ្មែរហើយវប្បធម៌ខ្មែរដែលបានស្ថិតនៅស្រុកថ្មីនេះដោយសារឥទ្ធិពលរបស់ព្រះសង្ឃរបស់ពុទ្ធសាសនាពេលអ្នកប្រឆាំងថៃធ្វើបាតកម្មរាជរដ្ឋាភិបាលថៃមិនបានបង្ក្រាបពួកបាតកដោយអំពើហិង្សាបែបណាមួយទៅលើគណៈបកប្រឆាំងហើយ មួយទៀតអ្នកកាន់អំណាចថៃមិនបានចោទពួកបាតកជាពិសេសអ្នកដឹកនាំបាតកម្មឲ្យតុលាការកាត់ទោសឡើយពីមុនពួកប្រជាធិបតេយ្យអើលឿងបានធ្វើបាតកម្មប្រឆាំងពួកអើកហមរហូតត្រួតត្រាវាលយន្តហោះសុវណ្ណភូមិក៏មិនឃើញអ្នកកាន់អំណាចថៃប្រើវិធានការបង្ក្រាបឬដាក់ប្រទេសថៃឲ្យស្ថិតនៅក្នុងភាពអាសន្នឡើយបាតកម្មពេលនោះ ត្រូវខាតថវិកាអស់ច្រើនណាស់ជាពិសេសប្រាក់ចំណូលដែលបានមកពីទេសចរអាជ្ញាធរថៃពេលនោះក៏មិនបានចោទពួកបាតកនាម្នាក់ដែលធ្វើឲ្យប្រទេសខាតបង់នេះឡើយនៅពេលនេះទៀតពួកអើកហមដែលគ្រប់គ្រងលោកថាក់សិនអតីតនាយករដ្ឋមន្ត្រីដែលត្រូវគេសម្លាប់ពីតំណែងបានធ្វើបាតកម្មអស់ពីសប្តាហ៍មក ហើយបង្ខំឲ្យលោកអភិសិទ្ធចុះចេញពីតំណែងនាយករដ្ឋមន្ត្រីនិងមន្ត្រីរដ្ឋសភាក៏មិនឃើញយកយថាភិបាលអភិសិទ្ធប្រើអំពើហិង្សាទៅលើក្រុមបាតកតែមានគ្នារាប់សែននាក់និងមិនបានចោទអ្នកដឹកនាំបាតកម្មឡើយមានតែប៉ុណ្ណោះគណៈបកព្រោះថៃដែលជាក្រុមប្រឆាំងអាចប្រើវិទ្យុទូរទស្សន៍និងសារព័ត៌មានស្រែកថ្កោលទោសនាយករដ្ឋមន្ត្រីអភិសិទ្ធទៀតផង ក្រុមអើកហមដែលមានគ្នាពី30ទៅ50នាក់បានមកជួបលោកថាក់សិននៅលើទឹកដីនៃប្រទេសកម្ពុជាក៏មិនឃើញអ្នកកាន់អំណាចថៃចោទក្រុមឡើយប៉ូលីសរាប់ម៉ឺននាក់គ្មានការអាវុធគ្រាន់តែកាន់ខែលការពារខ្លួនក្រុមមើលក្រុមបាតកកុំឲ្យប្រើអំពើហិង្សាប៉ុណ្ណោះ នេះជាបលិការពារសន្តិសុខអបជាបរដ្ឋធ្វើបាតកម្មដោយសន្តិវិធីបានយ៉ាងល្អប្រពៃណាស់ហើយអភិសិទ្ធនាយករដ្ឋមន្ត្រីសុខចិត្តចរចាជាមួយក្រុមបាតកជាគណៈប្រជាឆាំងដែលមានភាពពីមកខាងបីអ្នកទោះបីការចរចាអស់រយៈកាលជាច្រើនម៉ោងចំនួន2ដងមិនទាន់បានសម្រេចក្នុងការសោះស្រួលគ្នាក៏ដោយក៏ចាត់ថាភាគីទាំងពីរមានការទូទំរួមគ្នាបោះស្រាយ បញ្ហាយោបាយនេះដោយសន្តិវិធីលោកយកព្រឹត្តិការណ៍ធ្វើបាតកម្មនៅប្រទេសថៃនេះបញ្ជាក់ថាប្រជាពលរដ្ឋថៃមានសិទ្ធិបញ្ចេញយោបល់តាមរយៈការធ្វើបាតកម្មដោយបរិបូរដោយមិនមានការរាំងរានិងការប្រើអំពើហិង្សាពីរដ្ឋាភិបាលថៃ ហើយមិនកំណត់ចំនួនអ្នកធ្វើបាតកម្មដូចជាច្បាប់ធ្វើបាតកម្មរបស់ខ្មែរដែលទើបអនុម័តនោះឡើយ លោកយកបាតកម្មរបស់ប្រទេសថៃដូចឆ្នាំ2010មកប្រៀបធៀបនឹងបាតកម្មនៃប្រទេសកម្ពុជាកាលពីឆ្នាំ1998មានការខុសគ្នាខ្លះបាតកម្មមួយបានកើតឡើងនៅឆ្នាំ1993នោះជាបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរដែលចូលរួមដោយគណៈបព្វប្រឆាំងរាប់ម៉ឺនរាប់សែននាក់រាជរដ្ឋាភិបាលខ្មែរមិនបានសម្របសម្រួលចរចាគ្នាឡើយទោះជាវិញ បានបញ្ជាឲ្យប៉ូលីសក្រុមរាជអាវុធហត្ថបាញ់ប្រហារទៅលើក្រុមបាតកតទៅវិញដែលធ្វើឲ្យប្រជាពលរដ្ឋមានសិទ្ធិរហូតដល់ប្រសងដែលប្រអងរួមគ្នាទៅខាត់បានត្រូវស្លាប់និងសុគតការបង្ក្រាបដោយអំពើហិង្សានេះពិតមានតែបាតកម្មបានត្រូវស្ងប់ស្ងាត់ដោយការភ័យខ្លាចគ្មានហ៊ានកម្រើប៉ុន្តែផ្លូវចិត្តរបស់ពួកគេទំនងជាពុំស្ងប់ទេហើយចាត់ទុក ព្រឹត្តិការណ៍ឆ្នាំ1998នោះជាមេរៀនប្រវត្តិសាស្ត្រតាមអ្នកដឹកនាំខ្មែរពេលនេះនឹងទៅអនាគតទៀតលំមឈប់លើកកំភ្លើងបាញ់ប្រជាពលរដ្ឋរបស់ខ្លួនហើយឬនៅច្បាប់ក្នុងរដ្ឋធម្មនុញ្ញខ្មែរបច្ចុប្បន្នគ្មានទោសប្រហារជីវិតទេប៉ុន្តែអ្នកកាន់អំណាចនៅតែសម្លាប់ប្រជាពលរដ្ឋរបស់ខ្លួនដោយព្រឹត្តិការណ៍ឆ្នាំ1998នេះសុខតាម ក្រៅពីនោះមានអ្នកលួចបាញ់សម្លាប់រោគមុខមិនឃើញប្រជាពលរដ្ឋខ្លះក្រោកឡើងដើម្បីការពារទឹកដីរបស់ខ្លួនប្រជាពលរដ្ឋខ្លះបានត្រូវគេបាញ់សម្លាប់គ្រាន់តែធ្វើបាតកម្មបំរងសុំតម្លើងប្រាក់ខែប៉ុណ្ណោះដូចជានៅផ្លូវវែងស្រេងជាដើម
ប្រជាពលរដ្ឋខ្មែរមានសិទ្ធិបញ្ចេញយោបល់តាមមធ្យោបាយណាមួយមានការធ្វើបាតកម្មជាដើមតាមច្បាប់ជាតិនិងច្បាប់អន្តរជាតិមិនត្រូវមានការរារាំងឬការបៀតបៀនឡើយបើប្រៀបធៀបនយោបាយការបរទេសរបស់ខ្មែរនិង ការបដិថៃក្នុងអំឡុងឆ្នាំ1960មានភាពខុសគ្នាស្រឡះថៃបានឆ្លាតវាងវៃបានគ្រប់គ្រងមហាអំណាចទាំងពីរគឺចិននិងសហរដ្ឋអាមេរិកព្រោះគេយល់ថាមហាអំណាចទាំងពីរនេះហើយដែលឲ្យឥទ្ធិពលទៅលើប្រទេសតូចតាចគឺថៃដៃម្ខាងទុកចិនដៃម្ខាងទៀតទុកសហរដ្ឋអាមេរិកយកចិនជាមិត្តយកសហរដ្ឋអាមេរិកជាមិត្ត ថែមទាំងថៃគ្រប់គ្រងសហរដ្ឋអាមេរិកនិងយួនខាងត្បូងធ្វើសង្គ្រាមជាមួយយួនខាងជើងនិងឲ្យមូលដ្ឋានតបមានយន្តហោះពោតប៉ាវសម្រាប់ទំនាក់ក្របបែកនៅយួនខាងត្បូងព្រមទាំងមានកិច្ចព្រមព្រៀងខាងយោធាដែលមានប្រទេសណាមួយប្រទេសថៃត្រូវតែសហរដ្ឋអាមេរិកជួយការពារទីផង ចំណែកនយោបាយខ្មែរវិញជួយយួនខាងជើងជាយួនកុម្មុយនីសជួយតបយកកងដែលយួនខាងជើងបង្កើតឲ្យតបរបស់គេនៅតាមមូលដ្ឋានសឹកនៅលើទឹកដីរបស់ខ្លួនតាមនយោបាយចិនកុម្មុយនីសជាការប្រឆាំងសហរដ្ឋអាមេរិកជាមហាអំណាចទីមួយក្នុងសកលលោកលទ្ធផលយួនមានដឹងគុណខ្មែរណាពេលដែលប្រទេសទាំងពីរដែលបែកគ្នាបានរួមគ្នាវិញយួនបានចូលមកលុកលុយកម្ពុជាកម្ចាត់ខ្មែរក្រហមពលពត ដែលប្រឆាំងនឹងខ្លួនដាក់ក្រុមខ្មែរក្រហមដែលគ្រប់គ្រងខ្លួនឲ្យឡើងកាន់អំណាចគឺបកប្រជាជនកម្មសិទ្ធិសពថ្ងៃនេះប៉ុន្តែឥឡូវនេះបានស្រុកស្រួលរុករុកក្នុងក្របខ័ណ្ឌបាតុអស់ថាសុខចិត្តកាន់របបវិជាធិបតេយ្យសេរីពហុបកដែលទាត់ចូលលទ្ធិកុម្មុយនិងលទ្ធិផ្ដាច់ការ ផលវិបាកខ្មែរមានបញ្ហារហូតដល់សប្តាហ៍នេះដោយសារឥទ្ធិពលរបស់វៀតណាមទោះបីមានកិច្ចព្រមព្រៀងសន្តិភាពថ្ងៃ23ដុល្លារ1991ក៏ដោយចំណែកថៃមានបញ្ហាតែផ្ទៃក្នុងរបស់ខ្លួនគ្មានបញ្ហាបរទេសលុកដៃឡើយលក្ខណៈពិសេសរបស់ថៃគឺទោះគ្នាខ្លាំងក្លាយ៉ាងណាក៏ដោយ ទាំងគណៈបកកណ្ដាលនាយទាំងគណៈបកប្រឆាំងមិនដែលពឹងបរទេសឲ្យលុកដៃចូលមកកិច្ចការផ្ទៃក្នុងរបស់ប្រទេសខ្លួនឡើយចំណែកក្រហមថៃគ្រាន់តែថៃបង្កើតឡើងដើម្បីទប់កុំនិសចិនប៉ុណ្ណោះបានស្រីថាបង្កើតមេរោគខាងក្នុងដើម្បីទប់មេរោគខាងក្រៅកុំឲ្យចូលមកនេះជាកិច្ចនយោបាយដ៏ខ្ពង់ខ្ពស់របស់ប្រទេសថៃទីបំផុតក្រហមថៃត្រូវបាត់បង់អស់ ចំណែកក្រហមខ្មែរប្រឆាំងគ្នាស្លាប់រស់ហើយមានបរទេសនៅពីក្រោយរឿងរៀងខ្លួននេះជាមេរៀនប្រវត្តិសាស្ត្រតើខ្មែរគ្រប់គណៈបកលំងដឹងខ្លួនហើយឬនៅគ្រប់គ្នាប្រព្រឹត្តខុសឆ្គងគ្មានបានចំណេញដល់កម្ពុជាឡើយសូមគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាច ឲ្យការប្រព្រឹត្តទៅក្នុងការបោះឆ្នោតក្នុងអាណត្តិទី6ដែលប្រព្រឹត្តទៅនៅឆ្នាំ2017និង2018នេះប្រព្រឹត្តទៅបានត្រឹមត្រូវស្របតាមរដ្ឋធម្មនុញ្ញនិងស្របតាមកិច្ចព្រមព្រៀងសន្តិភាពថ្ងៃ23តុលា1991ដើម្បីការរស់រានមានជីវិតនៃមាតុភូមិកម្ពុជាសូមបញ្ចប់
លោកអ្នកនាងមិនស្ដាប់ពីមេត្រីមុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសរឹមនិងសហការីរបស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិនស្ដាប់សូមឲ្យប្រកបតែនឹងពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ